បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនអ៊ំពុំីងបាទមកដល់ហើយពុកម៉ែប៉ុណ្ណាមកដល់ក្តៅក្តៅបាទគឺទៅកាត់បានពីម្ចាស់ដើមផ្ទះបាទស្រីម៉ៅមកគឺនេះបាទគឺប្រភេទកូឡាឡាបាទស្រីឆ្នាំ98ពុកម៉ែប៉ុណ្ណាបាទស្រស់ស្អាតមែនទែនពុកម៉ែប៉ុណ្ណាយ៉ាងក៏លេងហើយសម្បកនៅថ្មី 80% ជាមួយនឹងឡានបាទនៅស្អាតមែនទែនពុកម៉ែប៉ុណ្ណាបាទពីម្ចាស់ដើមផ្ទះបាទក៏ជីកថែមែនទែនបាទជាមួយនឹងផ្លាក់លេខពុកម៉ែប៉ុនឃើញហើយបាទគឺប្រភេទផ្លាក់លេខភ្នំពេញបាទ PI 4686បាទប្រភេទឡានស្អាតបាទជាមួយនឹងគុណភាពនៅល្អពុកម៉ែប៉ុណ្ណាយកទៅប្រើប្រាស់តែម្ដងហើយជំរាបជូនពុកម៉ែប៉ុណ្ណាឡាននេះមានឯកសារគ្រប់បាទហើយតម្លៃធូរធូរមែនទែនពុកម៉ែប៉ុនបាទអ៊ំពុំីងបាទការរៀបចំខ្លួនពុកម៉ែប្អូនមើលបាទជាមួយនឹងយ៉ាន់ក៏ហើយបាទសម្បកនៅអែមបាទជាមួយតឡោតជាបាទជាមួយអ៊ីណុកគឺលេងមួយជុំបូរួមជាមួយនឹងការតុបតែងខ្លួនពុកម៉ែប៉ុណ្ណាពោលលាហើយមកស្អាតបាទនេះបាទមកគ្រឿងនេះពុកម៉ែប៉ុណ្ណាយកទៅគឺប្រើប្រាស់ហើយបាទអញ្ចឹងសម្រាប់ពុកម៉ែប្អូនចង់បានឡានកូឡាឡាបាទប្រភេទឆ្នាំ98បាទឥឡូវបានយកស្តុកហើយពុកម៉ែប៉ុណ្ណាបាទមកគ្រឿងនេះគឺនៅស្អាតមែនទែនបាទជាមួយនឹងផ្នែកខាងក្រោយវាពុកម៉ែប្អូនឃើញហើយបាទជាមួយនឹងជាគេស្តុបនៅស្អាតបាទផ្លាក់លេខក៏នៅថ្មីផ្លាក់លេខវាពុកម៉ែប្អូនផ្លាក់លេខស្អាតមែនតើភ្នំពេញ PI 4686អញ្ចឹងពុកម៉ែប្អូនណាបាទមានចំណាអារម្មណ៍បាទចង់ទិញមកគ្រឿងនេះរួមជាមួយការវាយដូរឡានពុកម៉ែប្អូនណាមានឡានស្រីចាស់ចាស់អីបាទយកមកពុកម៉ែប្អូនណាបាទយកមកមើលចាស់ស្ដាយតែម្ដងបាទនៅស្អាតមែនតើពុកម៉ែប្អូនណាបាទរលើបរលោងបាទជាមួយការរៀបចំរស់ជាស្រេចបាទពុកម៉ែប្អូនខ្ញុំមិនយកគឺប្រើប្រាស់ហើយបាទយ៉ាងនេះពុកម៉ែប្អូនណារៀបចំហើយបាទយ៉ាងស្អាតសម្បកនៅថ្មីពុកម៉ែប្អូនមកសម្បកហើយបាទសម្បកនៅកាឡាបាទនៅជ្រៅមែនតើពុកម៉ែប្អូនបាទរួមជាមួយឯកសារវិញពុកម៉ែប្អូនឯកសារបាទគឺមានតែគ្រប់ពុកម៉ែប្អូនបាទនេះឯកសារបាទម្ចាស់ដើមតពុកម៉ែប្អូនណាឈៀកពុនឯកសារបាទគឺមានតែគ្រប់ពុកម៉ែប្អូនយកទៅប្រើប្រាស់បាទគឺមិនខុសបំណងទេបាទទៅនេះជូនបាទអត់កាត់តអត់ស្ងោបាទជាមួយនឹងបាទឡានដែលមានឯកសារគោបញ្ជីនៅបាននឹងក្រសួងត្រឹមត្រូវពុកម៉ែប៉ុណ្ណាបាទឥឡូវច្បាស់ដំណងពុកម៉ែបងប្អូនអ៊ំពុំមិញតើមើលដល់ខាងផ្នែកប្លុកម៉ាស៊ីនបន្ថែមទៀតពុកម៉ែបងប្អូនបាទសូមចាំបន្តិចតោះពុកម៉ែបងប្អូនបាទមកដល់ខាងផ្នែកប្លុកម៉ាស៊ីនហើយបាទរៀបចំឲ្យស្អាតបាទផាត់មុខលាបម្សៅបាទជូនពុកម៉ែបងប្អូនម៉ាស៊ីនហើយពុកម៉ែប៉ុណ្ណានិយាយលេងទេបាទចំណែកខាងផ្នែកខាងមុខនេះពុកម៉ែគង់ថាបាទជំនួសសាច់ខ្ញុំបាទនៅស្អាតបាទនេះសាច់ខ្ញុំនៅស្អាតបងរងជាមួយនឹងបាទអានេះក៏ប្រាប់កន្លែងធុងដាក់ទឹកបាំងកញ្ចក់ពុកម៉ែប៉ុណ្ណាបាទកណ្ដាលអែមបាទជាមួយ5បាទបូមកូតបាទកោបូមបាទប្រព័ន្ធភ្លើងគ្រឿងនិយោបាទគឺនៅស្អាតទាំងអស់ពុកម៉ែបងអូនមើលបាទគឺសាច់ដៃបាទគឺនៅថ្មីថ្មីនិយាយទៅឡាននេះបាទម្ចាស់ដើមគាត់គាត់ជីកថែមែនតើពុកម៉ែបងអូនបាទរួមជាមួយនឹងខាងផ្នែកបាទសាច់ម៉ាស៊ីនពុកម៉ែបងអូនគឺបាទសាច់ម៉ាស៊ីននៅស្អាតមែនតើបាទប្រភេទកូឡាឡាឆ្នាំ98ពុកម៉ែប៉ុណ្ណាពុកលើ100,000តែប៉ុណ្ណោះបាទប្រភេទកូឡាបាទគឺស៊ីសាំងតិចមែនតើពុកម៉ែប៉ុណ្ណោះស៊ីសាំងតិចណាស់បាទយកទៅប្រើប្រាស់បាទជាមួយគុណភាពល្អបាទស៊ីសាំងតិចបាទគឺពុកម៉ែប្អូនជួយសន្សំចិត្តខ្លាំងមែនតើណាបាទឥឡូវខ្ញុំបានអនុញ្ញាតពុកម៉ែប្អូនទៅមើលដល់ខាងផ្នែកបាទខាងក្នុងបន្ថែមទៀតតាមមានអ្វីជាពិសេសជូនពុកម៉ែប្អូនណាបាទតោះពុកម៉ែប្អូននឹងចូលដល់ផ្នែកខាងក្នុងតែម្ដងណាបាទជាមួយនឹងផ្នែកខាងក្នុងវាពុកម៉ែប្អូនឃើញហើយបាទប្រភេទបាទពុកអីបាទគឺនៅស្អាតល្អពុកម៉ែបងបាទតែពុកអីបាទគឺនៅស្អាតល្អទាំងអស់ពុកម៉ែបងមើលបាទអត់មានការស្គិតឆ្កោបាក់បាយសាច់ជួយទេបាទទាំងតាប់លោយបាទគឺនៅស្អាតនៅថ្មីពុកម៉ែបងណាអ៊ំពុមីងបាទអញមើលបានច្បាស់ជាមួយខ្ញុំបាទផ្ទាល់នេះជាមួយចង្កូតបាទគឺនៅស្អាតបាទហើយតាប់លោយបាទគឺនៅដើរទាំងអស់ពុកម៉ែបងណាបាទនេះភ្លើងសញ្ញោភ្លើងបាទកូបខ្វាយបាទគឺមានប្រសិទ្ធជួយពុកម៉ែបង
ហើយម៉ែពុកមើលបាទសាច់ដាច់វាបាទនៅស្អាតបាទលេខកូដពុកម៉ែពុកនេះលេខនេះគឺជាលេខកូដវាពុកម៉ែពុកណាបាទលេខកូដបាទសាច់ជាប់អញ្ចឹងបាទនៅអែមែនតែនពុកម៉ែពុកមើលសាច់ជាប់អញ្ចឹងបាទអត់មានកាកបាក់បាក់ទេពុកម៉ែពុកមកចិត្តបាទនិយាយទៅឡាននៅស្អាតនៅថ្មីតែម្ដងពុកម៉ែពុកណាយកទៅប្រើប្រាស់បាទគឺមិនឲ្យខុសចិត្តទេពុកម៉ែពុកបាទផ្នែកខាងក្រៅនេះវិញពុកម៉ែពុកក៏ឃើញស្អាតដូចគ្នាបាទជាមួយនឹងសាច់ពូកបាទនេះសាច់ពូកនៅស្អាតមែនតែនបាទបងប្អូនមើលបាទសាច់ជាប់អញ្ចឹងបាទអែមែនតែនបាទមកគឺនេះឆ្នាំ98ពុកម៉ែពុកណាបាទ98គឺដូររៀងហើយបាទពី93រហូតដល់97បាទគឺនៅរៀងទូចតែនេះបាទគឺរៀងឆើមហើយពុកម៉ែពុកណាបាទនេះពុកម៉ែពុកមើលពីមុខដល់ក្រោយបាទនៅស្អាតមែនតែនបាទប្រភេទឡានពណ៌ខ្មៅបាទចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពមីងបាទដែលស្លាប់ពេញចិត្តបាទចំពោះឡានបាទ Toyota Corolla បាទស្រីឆ្នាំ98មកនេះអាចធ្វើការបន្តតងជុំបាទតតែម្ដងបាទជាមួយឡានដែលធានាជួងគុណភាពល្អបាទតម្លៃធូរធូរទន់ទន់មែនតើពុកម៉ែប៉ុណ្ណាបាទអញ្ចឹងកុំអាកាសរលំផុតទៅបាទឆាប់តតមកពុកម៉ែបងប្អូនណាបាទធានាជួងពុកម៉ែប៉ុណ្ណាឡានរបស់ពុកម៉ែបងប្អូនទៅគឺប្រើប្រាស់បានបាទជាមួយនឹងឡានដែលរៀបចំរួចជាស្អាតបាទយ៉ាងប្រភេទយ៉ាងពុកម៉ែបងប្អូនយ៉ាងវិញបាទយ៉ាងលេងបាទមកស្អាតជាមួយសម្បកនៅថ្មីពុកម៉ែពូមកសម្បកវាបាទ